ជំរាបសួរលោកលោកស្រីកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅវេលានេះម៉ោង7យប់កម្មវិធីព័ត៌មានដោយអឹមរចនាលោកនេតសាវឿនប្រាប់កម្លាំងនគរបាលឲ្យគោរពច្បាប់និងក្រមសីលធម៌ក្នុងការការពារដំណើរការបោះឆ្នោតក៏ជបោជួបបញ្ញោបាយណែនាំពីការហែកក្បួនឃោសនាបោះឆ្នោតដែលចាប់ផ្ដើមនៅថ្ងៃស្អែកអ៊ីរ៉ង់បោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីប្រធានាធិបតីប្រេស
ក្រុមសង្កាត់និងបាក់ឆាក់នៅថ្ងៃស្អែកនេះហើយនេះឱកាសនេះលោកនាយឧត្តមស្នេហ៍នេតសាវឿនអគ្គស្នងការនគរបាលជាតិបានជួបប្រជុំជាមួយស្នងការនគរបាលទាំង 25 រាជធានីខេត្តនៅព្រឹកថ្ងៃសុក្រនេះដើម្បីផ្សព្វផ្សាយផែនការការពារយុទ្ធនាការឃោសនានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្នុងកិច្ចប្រជុំនោះលោកអគ្គស្នងការនគរបាលជាតិបានរំលឹកប្រាប់ដល់កងកម្លាំងនគរបាលទាំងអស់ លោកកេតតានថារិទ្ធអគ្គស្នងការរងនឹងជាអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយពីបញ្ចប់កិច្ចប្រជុំផ្សព្វផ្សាយផែនការការពារយុទ្ធនាការឃោសនានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ថាប្រមុខនគរបាលជាតិបានដាស់តឿនឡើងវិញឲ្យគ្រប់កងកម្លាំងនគរបាលទាំងអស់នៅទូទាំងប្រទេសត្រូវតែខិតខំប្រឹងប្រែងបំពេញការងារដើម្បីការពារបរិយាកាសនៃដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្
ដែលមានរយៈពេលរបួនថ្ងៃចាប់ពីថ្ងៃទី20ឧសភារហូតដល់ថ្ងៃទី2មិថុនាមុនការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ សម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតនេះអាកាសស្នងការនគរបាលជាតិក្រុងប្រើប្រាស់កម្លាំងចំនួន 11500 លោកនេសាវិនលោកនេសាវិនអាកាសស្នងការនគរបាលជាតិក្រុងប្រើប្រាស់កម្លាំងចំនួន 11500 នាក់ក្នុងនោះនគរបាលចំនួនជាង 15500 នាក់កងរាជអាវុធហត្ថចំនួន 600 សារសម្បញ្ញៈនិងកងទិរពលខេមរៈភូមិន្ទចំនួន 72 នាក់ដូចនេះបើតាមលោកនេសាវិនគ្រប់បលល្មើសដែលកាលឡើងនៅក្នុងតំបន់ទទួលខុសត្រូវនីមួយៗកងកម្លាំងនគរបាលត្រូវក្តោបរឿងទាំងនោះឲ្យបានដោយមានព័ត៌មានគ្រប់គ្រាន់មានឯកសាររឿងមមតាមផ្លូវច្បាប់ដើម្បីបកស្រាយរឿងហេតុនីមួ
ខ្ញុំយុធនេការឃោសនាបោះឆ្នោតមួយថ្ងៃពលគឺនៅថ្ងៃសុក្រនេះតែម្ដងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះជបបានជួបប្រជុំជាមួយនឹងគណៈបកនយោបាយដើម្បីណែនាំពីការហែកក្បួនឃោសនាបោះឆ្នោតគណៈបកនយោបាយខ្លះបានលើកឡើងថាខ្លួនពេញចិត្តនឹងការណែនាំនេះហើយនឹងអនុវត្តតាមឲ្យបានត្រឹមត្រូវខណៈគណៈបកនយោបាយខ្លះទៀតថាខ្លួនមិនពេញចិត្តចំណុចមួយចំនួនតែនឹងចូលរួមអនុវត្តតាមដែរយើងស្ដាប់សឿងភារៈ លោកអែមសុផាសមាជិកគរជបនៅព្រឹកថ្ងៃទី15ខែឧសភានេះបានអានការណែនាំសម្រាប់ការឃោសនាបោះឆ្នោតដែលមានដើម្បីចំណុចរួមទាំងសំណុំពររបស់លោកផងដែរចំណុចទាំងនោះរួមមានបំណងនៃការឃោសនាបោះឆ្នោតសកម្មភាពឃោសនាបោះឆ្នោតរយៈពេលឃោសនាបោះឆ្នោតការលើករឹតបិទផ្សាយស្លាកសញ្ញាគណៈបកនិងសពភារៈឃោសនាការហៅក្បួនឃោសនាបោះឆ្នោតការធ្វើសកម្មភាពចែកខិត្តប័ណ្ណនៅក្នុងផ្សារចំណុចដែរគណៈបញ្ញយោបាយត្រូវធ្វើនិងមិនត្រូវធ្វ
ลูกเตมีท้าอาเกลิกาติกาโกโจบอบานมาเจียท้ากาใจสิกใดนานมนี้คือโกโจบอทฟื้นติดตามฉบับสเดบิการิบจองกาบอชนาทนำใบเดซาบานระบีเรียบร้อยหนึ่งสนับสนุนสาธารณะหนึ่งบังกอปริกาออยกนาปานยุบไม้สอบสายกุลยุบไม้ระบอกล้วนติดดอกประชีพรวดกูจิมีจุนท้ากาโฆษณาบอชนาทจะเฮือกรมประชาคมสังกัดหนึ่งจับประดามปีทั้งไงตีมาเพย์แค่อุสเพียระหดดอกทั้งไงตีปีคามิโทนากาบอชนาทจะเฮือกรมประชาคมสังกัดอนาติบูนชนาปีปอนดอกพันปีนี้เมียนและคณะอัตบัตจำนวนมวยจำนวนและ
ជុំវិញយុទ្ធនាការឃោសនារកសម្លេងឆ្នោតចាប់ពីថ្ងៃស្អែកតទៅដែរគណៈបកទើបបង្កើតថ្មីប្រជាធិបតេយ្យមូលដ្ឋាន GDP បានអះអាងនៅក្នុងសន្និសីទកាសែតកាលពីម្សិលមិញថាខ្លួននឹងមិនចោះចែកលុយឬអំណោយជាសារងប៊ីចេងដល់ប្រជាពលរដ្ឋបើតាមលោកយ៉ងសង្កូម៉ាប្រធានកម្មវិធីអភិវឌ្ឍសមត្ថភាពថ្នាក់ដឹកនាំនៃគណៈបក GDP នៅក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតដែលនឹងជួលមកដល់នេះគណៈបកលោកនឹងបង្ហាញគុណយ
ដើម្បីជំរុញដល់ការអភិវឌ្ឍភូមិឃុំគំរូនិងអភិបាលកិច្ចល្អគោលនយោបាយទាំង5ចំណុចនោះរួមមានមេឃុំមេភូមិល្អគ្រូពេទ្យល្អគ្រូបង្រៀនល្អកសិកម្មល្អនិងនគរបាលល្អគឺចំណុចសំខាន់ទាំង5នេះហើយដែលលោកយ៉ងសង្កុមាអះអាងថានឹងជួយអភិវឌ្ឍភូមិឃុំដោយដំណាភាពហើយឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋ តាក់ទងទៅនឹងដំណើរការរបស់ប្រជាពលរដ្ឋដែរវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្តីពីកម្ពុជាហៅកថា នៃអង្គការមិនមែនរដ្ឋាភិបាលបានកាត់សម្គាល់ថាកិច្ចពិភាក្សានៅឆ្នាំ2017នេះដំណាងគណៈបកនយោបាយដែលចូលរួមមានការឆ្លើយតបច្បាស់លាស់ចំពោះដំណោះស្រាយបញ្ហាដែលពលរដ្ឋបានលើកឡើងបញ្ហាដែលពលរដ្ឋបានលើកឡើងមានជាអាចបញ្ហាសេវាសាធារណៈការគ្រប់គ្រងធនធានធម្មជាតិចំនួនដីធ្លីគ្រឿងញៀននៅមូលដ្ឋានឃុំសង្កាត់ កំណានថវិកាជាតិសម្រាប់ថ្នាក់ឃុំសង្កាត់ដើម្បីអភិវឌ្ឍឃុំសង្កាត់ជាដើមលោកតឹកវណ្ណរា ជាទូទៅគឺឃើញថាគណៈរបស់ចង់ឲ្យប្រជាពលរដ្ឋទទួលបានសេវាកម្មដែលល្អគឺជាភាពកម្មដែលធូរធារហើយនឹងមានអាការៈរងសំងហើយនឹងប្រកបដោយសេចក្តីថ្លៃថ្នូរហើយជាពិសេសក៏ចង់ឃើញទទួលមេឃុំជាមួយក្រុមប្រឹក្សាឃុំសង្កាត់ចេះជួយធ្វើការសកម្មហើយឆ្លើយតបជាមួយនឹងបញ្ហាដែលកើតឡើងនៅក្នុងឃុំសង្កាត់ផ្សេងខ្លួននឹង ประกอบไปที่ประตูเข้าเต้าในมีมีมังลาพิษว่าเวทีการในการพิจารณาปีในมีมาสอนไม่ใช่ไงดิ้งรู้ยังบานตะจูนเตอประเทศคณะปัญญาโยบายของอ๋อฉันรับแต่พอลเช่นมาวิธีไงนี่คือประเทศคณะปัญญาโยบายของอ๋อก็ลงบานตะจูนแต่ตัวเทียดโจลสนองตัวในอนุสาวรีย์องค์การสังคมสิวัลก็โดยเชื่อสหกุลฉันลงเอาแต่มีหลักการตามเบอร์แต่ตัวสนองตัวอนุสาวรีย์ของอ๋อนั้น ให้โลกอาจอยู่สนองตัวอาณาจักรต่างๆนั้นเยอะเท่ากับชาวจักรในขนมเปลือยแล้วคณะปะผู้ก่อจอกโฆษณาในไอเดีย យើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសអ៊ីរ៉ង់ថ្ងៃសុក្រនេះប្រជាជនអ៊ីរ៉ង់ត្រូវទៅចូលរួមបោះឆ្នោតជ្រើសរើសប្រធានាធិបតីសម្រាប់អាណត្តិ4ឆ្នាំទៅមុខលោកហាសានរូហានីប្រធានាធិបតីអ៊ីរ៉ង់បច្ចុប្បន្នត្រូវឈរឈ្មោះប្រជែងជាមួយនឹងលោកអ៊ីប្រាហ៊ីមរ៉ៃស៊ីដែលមកពីក្រុមអភិរក្សនិយមស្និទ្ធនឹងលោក អាយ៉ាតុលឡាអាលីខេមនីតាមការវិភាគការបោះឆ្នោតប្រធានាធិបតីអ៊ីរ៉ង់អាណត្តិនេះស្ថិតនៅក្នុងបរិបទមួយដ៏សំខាន់បំផុតសម្រាប់សេដ្ឋកិច្ចនិងសង្គមអ៊ីរ៉ង់ប្រជាជនអ៊ីរ៉ង់ត្រូវជ្រើសរើសរវាងបេក្ខជនទាំងពីរម្ខាងគឺលោកប្រធានាធិបតីរូហានីដែលជំរុញឲ្យមានការបើកចំហរទ្វេសេដ្ឋកិច្ចជាមួយសេដ្ឋកិច្ចទីផ្សារសេរីហើយម្ខាងទៀតគឺលោកអ៊ីប្រាហ៊ីមរ៉ៃស៊ីដែលមានគំនិតជាតិនិយមនិងមិនច
ប្រទេសប្រេស៊ីលវល់វល់ក្នុងអំពើពុករលួយមិនអស់មិនហើយសោះរឿងអាស្រ័យពុករលួយត្រូវបានទម្លាក់លោកស្រីឌីលម៉ារ៉ូសេហ្វឲ្យខ្ទាតពីតំណែងប្រធានាធិបតីមិនទាន់បានមួយឆ្នាំស្រួលបួលផងឥឡូវប្រធានាធិបតីថ្មីប្រេស៊ីលលោកមីឆែលតេមេក៏កំពុងរងការចាប់ប្រកាន់អំពីរឿងពុករលួយទៀតតុលាការកំពូលបានសម្រេចបើកស៊ើបអង្កេតលោកប្រធានាធិបតីកំពុងតែសាកល្បងស្វែងរកគ្រប់ត្រួតពីប្រសិទ្ធភាពដើម្បីអាចតោងអំណាចជាប់យើងស្
ប្រធានសភាបានមួយឆ្នាំស្រួលបួលផងកំពុងតែរងភ្ជុះអាស្រូវពុករលួយយ៉ាងខ្លាំងជោគវាសនារបស់លោកអាចនឹងត្រូវសម្រេចនៅប៉ុន្មានថ្ងៃទៀតខាងមុខនេះប្រសិនបើលោកមិនអាចរកសម្ព័ន្ធមិត្តនយោបាយមកគ្រប់គ្រងកុំឲ្យឯកាងាយភ័យស្រួយនោះទេរឿងអាស្រូវបានផ្ទុះឡើងបន្ទាប់ពីសារព័ត៌មានដ៏ធំរបស់ប្រេស៊ីលបានផ្សព្វផ្សាយសម្លេងរបស់លោកប្រធានាធិបតីដែលគេលួចថតបានដោយសម្ងាត់កំពុងតែនិយាយសោកលុយអតីតប្រធានសភ
ហើយអតីតប្រធានសភានេះបច្ចុប្បន្នកំពុងស្ថិតនៅក្រៅចម្រឹងដែកដោយសារតែអំពើពុករលួយ ការទម្លាយព័ត៌មាននេះបានជំរុញឲ្យតុលាការកំពូលសម្រេចបើកអង្កេតភ្លាមកាលពីថ្ងៃប្រហែលល្ងាចមិញ ប្រជារដ្ឋប្រេស៊ីលជាច្រើនពាន់អ្នកទៀតក៏នាំគ្នាចុះធ្វើបាតកម្មហើយបកប្រឆាំងបានធ្វើញត្តិចាប់ថ្នាក់
ទាមទារឲ្យលោកប្រធានាធិបតីលៀនលែងចេញពីតំណែងនិងបានដាក់ស្នើទៅកាន់សភាឲ្យដកតំណែងប្រធានាធិបតីនេះទៀតផងសូមរំលឹកថារឿងអាស្រូវពុករលួយថ្នាក់ជាតិពេត្រូបាសនេះហើយដែលបានរុញទម្លាក់ប្រធានាធិបតីប្រេស៊ីលមុនគឺលោកស្រីឌីម៉ារូសេហ្វឲ្យខ្ទេចចេញពីតំណែងកាលពីខែសីហាឆ្នាំ2016និងបានរុញលើកលោកទេមែដែលជាអនុប្រធានាធិបតីឲ្យបានក្លាយជាប្រមុខរដ្ឋជំនួសលោកស្រីឌីម៉ារូសេហ្វ កាន់នោះលោកស្រីបានចាប់ប្រកាន់ភ្លាមថាលោកទេមែបានរួមដៃជាមួយនឹងអតីតប្រធានសភានោះដើម្បីធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីលោកស្រីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃសុក្រនេះបានចាប់ផ្ដើមបំពេញទស្សនកិច្ចនៅបរទេសជាលើកទី1បន្ទាប់ពីលោកឡើងកាន់តំណែងនៅខែមករាកន្លងទៅជាដំណើរទស្សនកិច្ចជាសេរីលោកដូណាល់ត្រាំត្រូវធ្វើដំណើរទៅប្រទេសអារ៉ាប៊ីសាអូឌីតអ៊ីស្រាអែលអ៊ីតាលីប៊ែលហ្ស
ក្រោយក្រោមការតាមដានយ៉ាងខ្លាំងពីសហគមន៍អន្តរជាតិចំណែកប្រធានាធិបតីបារាំងថ្មីលោកអេម៉ានុអែលម៉ាក្រុងដែលទើបឡើងកាន់តំណែងក៏បានចេញទៅបំពេញទស្សនកិច្ចនៅក្រៅអឺរ៉ុបជាលើកទី1ដែរនៅថ្ងៃសុក្រនេះលោកម៉ាក្រុងបានអញ្ជើញទៅដល់ប្រទេសម៉ាលីជាប្រទេសដែលមានទីហ៊ានបារាំងកំពុងធ្វើប្រតិបត្តិការប្រឆាំងនឹងពួកភេរវនិយមជីហាត នៅថ្ងៃសុក្រនេះនាយកការទទួលជួបអន្តរការីពិសេសកូរ៉េខាងត្បូងនៅទីក្រុងប៉េកាំងលោកប្រធានាធិបតីចិនស៊ីជីនពីងបានប្រកាសថាចិនត្រៀមខ្លួនជាស្រេចនិងរៀបចំឲ្យមានទំនាក់ទំនងល្អឡើងវិញជាមួយនឹងកូរ៉េខាងត្បូងប៉ុន្តែសេអ៊ូលត្រូវតែគោរពនិងគិតគូរអំពីក្តីប្រៀបបារម្ភរបស់ចិនទាក់ទងទៅនឹងការដំឡើងខែមីស៊ីលអាមេរិកហាត់វិញផងដែរទៅបានយើងស្ដាប់អៀងសុកមិញ ចិននិងកូរ៉េខាងត្បូងគឺជាដៃគូពាណិជ្ជកម្មនឹងគ្នាយ៉ាងសំខាន់ក៏ប៉ុន្តែទំនាក់ទំនងរវាងប្រទេសទាំងពីរបានធ្លាក់ចុះយ៉ាងខ្លាំងមួយរយៈចុងក្រោយនេះក្រោយពីសេអ៊ូលបានយល់ព្រមឲ្យអាមេរិកដាក់ពង្រាយខែមីស៊ីលប្រឆាំងមីស៊ីលនៅលើទឹកដីខ្លួនដើម្បីប្រឈមនឹងការគំរាមកំហែងនុយក្លេអ៊ែរពីសំណាក់កូរ៉េខាងជើងប្រធានាធិបតីកូរ៉េខាងត្បូងថ្មីលោកមូនជេអ៊ីងដែលទើបតែនឹងជួបការដំណើរការពិសប្តាហ
នឹងដែលចិនមិនអាចទទួលយកបានពីព្រោះប៉េកាំងយល់ថាជាការគម្រាមកំហែងផ្នែកចិត្តសាស្ត្រផងនិងជាមធ្យោបាយចារកិច្ចរបស់អាមេរិកមកលើតំបន់និយាយជារួមនិងមកលើចិនដោយបាននិយាយដោយចម្ពោះដោយសារតែហេតុផលនេះ ទើបលោកប្រធានាធិបតីកូរ៉េខាងត្បូងបានសម្រេចបញ្ជូនដល់គ្មានបងអន្តរការីពិសេសឲ្យធ្វើដំណើរទៅកាន់ទីក្រុងប៉េកាំងភ្លាមដំណាងស៊ីអ៊ូលក៏បានអនុញ្ញាតឲ្យចូលជួបលោកប្រធានាធិបតីស៊ីជីនពីងនៅថ្ងៃសុក្រនេះនិងបានប្រកុលលិខិតដែលលោកប្រធានាធិបតីមូនជេអ៊ីងចាស់ដោយផ្ទាល់ដៃជូនលោកប្រធានាធិបតីចិនស៊ីជីនពីង ជាចំណ្លើយតបលោកស៊ីជីនពីងបានថ្លែងនៅចំពោះមុខអ្នកកាសែតថាចិនបានផ្ដល់តម្លៃយ៉ាងខ្លាំងដល់ទំនាក់ទំនងទ្វេភាគីចិនបានត្រៀមជាស្រេចនឹងធ្វើការជាមួយកូរ៉េខាងត្បូងដើម្បីមានទំនាក់ទំនងល្អនឹងគ្នាឡើងវិញដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋទាំងពីរសាភផងនិងដោយឈលលើមូលដ្ឋានគោរពគ្នាយោគយល់គ្នាទៅវិញទៅមកដូច្នេះចិនសង្ឃឹមថាសេអ៊ូលក៏នឹងចេះគោរពចិនវិញ គោរពការប្រួយបារម្ភរបស់ចិនដោយត្រូវគិតគូររោគដំណោះស្រាយសមស្របតាក់ទងទៅនឹងការដំឡើងខែមីស៊ីលប្រឆាំងមីស៊ីលឆាតរបស់អាមេរិកនៅលើទឹកដីកូរ៉េខាងត្បូង នៅប្រទេសជប៉ុនគណៈរដ្ឋមន្ត្រីជប៉ុននៅថ្ងៃសុក្រនេះបានអនុម័តសេចក្តីព្រៀងច្បាប់មួយបើកផ្លូវឲ្យអធិរាជអាគីហិតូជប៉ុនដាក់រាជបល្ល័ង្កជាច្បាប់ដែលមិនធ្លាប់មានទេសម្រាប់ប្រទេសជប៉ុនក្នុងរយៈពេលម្ភៃទសវត្សរ៍ចុងក្រោយនេះអធិរាជអាគីហិតូរបស់ជប៉ុនបច្ចុប្បន្នមានព្រះជន្ម81ព្រះវស្សាបានបង្ហើបពីបំណងចូលនិវត្តន៍យ៉ាងភ្ញាក់ផ្អើលកាលពីខែកក្កដាឆ្នាំមុនដោយសារតែព្រះរាជសុខភាពរបស់
ភាពយន្តកូរ៉េរឿងអុកចាត្រូវបានដាក់បញ្ចាំងសម្រាប់ការប្រកួតប្រជែងដណ្ដើមពានរង្វាន់តារាបាតមាសនៅក្នុងមហោស្រពក្រុងកាន អុកចាគឺជាខ្សែភាពយន្តដែលគេរងចាំមើលតាំងពីដំបូងទីដោយសារតែសង្គ្រាមបកកាផ្ទុះឡើងរវាងក្រុមហ៊ុន ក្រុងយាក់ក្នុងរង្គន់មិនគួរនឹងបានពានរង្វាន់តឡបាត់មាសនោះទេឈៀងបុផារីកាព័ត៌មាននេះ
ពិភពមហាសរភាពយន្តកាននៅថ្ងៃនេះចាប់អង្រួនដោយសារតែការចាក់បញ្ចាំងខ្សែភាពយន្តនៅរឿងអុកចារបស់សមិទ្ធករកូរ៉េខាងត្បូងលោកបងជុនហូរឿងអុកចាឧបត្ថម្ភផលិតដោយក្រុមហ៊ុនបណ្ដាញទូរទស្សន៍អ៊ីនធឺណិត Netflix បានធ្វើឲ្យគេចាប់អារម្មណ៍តាំងតែពីមិនទាន់ត្រូវចាក់បញ្ចាំងនៅក្នុងការប្រកួតប្រជែងនៅក្នុងមហោស្រពកម្ពុជាអាមេរិកបានបដិសេធមិនចាក់បញ្ចាំងឬអុកចានេះនៅតាមរោងកុននៅក្នុងប្រទេសបារាំងតែតាមការចង់បានរបស់អ្នករៀបចំមហោស្រព Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sihanouk nâng Kampong Cham 94.5 MHz. លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលវ៉ាន់សុគន្ធាបានសម្ភាសលោកហងពុធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយមុំពិសីអំពីការបោះឆ្នោតប្រធានាធិបតីនៅប្រទេសអ៊ីរ៉ង់បន្ទាប់មកទៀតលោកអ្នកនឹងបានស្ដាប់នាទីបច្ចុប្បន្នរបស់អឹមណាវិនអំពីពលរដ្ឋអ្នកបោះឆ្នោតមកពីខេត្តក្រុង
នៅព្រឹកមិញនេះក៏ជួបបោះបានជួបជាមួយតំណាងគណៈបកនយោបាយដើម្បីពិភាក្សាគ្នាជុំវិញការឃោសនាបោះឆ្នោតនៅថ្ងៃស្អែកថ្ងៃស្អែកដែលជាថ្ងៃចាប់ផ្ដើមយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់ដែលមានរយៈពេល14ថ្ងៃដោយបញ្ចប់នៅថ្ងៃទី2ខែមិថុនាជាភ្ញៀវរបស់ជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះលោកហងពធាអ្នកនាំពាក្យកោជបបានអំពាវនាវឲ្យគ្រប់គណៈបកនយោបាយទាំងអស់ចេះអធ្យាស្រ័យឲ្
ដើម្បីរកដំណោះស្រាយតទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងវ៉ាន់សុគន្ធានិងលោកហងពុធាជំនឿសួរអាដាមហងពធាបាទឡប់ក្នុងជំនឿសួរលោកតំណាងវិទ្យុបារាំងអន្តរជាតិកែអេអ៊ីបាទអាដាមនៅថ្ងៃស្អែកនេះគឺជាថ្ងៃចាប់ផ្ដើមនៃយុទ្ធនាការឃោសនាបោះឆ្នោតហើយនៅព្រឹកមិញនេះខាងកោជបកក៏បានជួបជាមួយតំណាងគណៈបកនយោបាយនីមួយៗហើយដែរដើម្បីពិភាក្សាគ្នាជុំវិញការឃោសនាបោះឆ្នោតនៅថ្ងៃស្អែកនេះអាដាមនៅពេលនេះខ្ញុំចង់ឲ្យអាដាមសង្ខេបបន្តិចថាតើគណៈបកនយោបាយនីមួយៗនឹងត្រូវឃោសនាបែបណាទើ
ហើយគណៈបកមួយមួយត្រូវធ្វើការជាឃោសនានឹងឯងចាប់ពីម៉ោង6ព្រឹកដល់ម៉ោង10យប់ដោយឡែកម៉ោង12ថ្ងៃត្រង់រហូតដល់ម៉ោង2រសៀលគឺជាម៉ោងសម្រាប់របស់បងប្អូនជីវរដ្ឋអញ្ចឹងគណៈបកមិនត្រូវប្រើប្រាស់ឧបករណ៍សាស្ត្រហើយក៏មិនត្រូវប្រើឧបករណ៍សាស្ត្រដូចគ្នាដែរនៅក្បែរគឺស្ថានសិក្សាក្នុងម៉ោងកំពុងសិក្សាហើយនឹងនៅមន្ទីរពេទ្យនោះទេបាទហើយមួយទៀតចង់ឲ្យជម្រាបបន្ថែមទៀតថាការសង្ខេបក
ដោយឡែកអាយដាមតើគណៈបកនយោបាយទាំងអស់ត្រូវជៀសវាងទង្វើអ្វីខ្លះដែលគោចបោជុលថាមិនគួរធ្វើទេនៅពេលលោកខុសណាបោះឆ្នោតនោះបាទបាទក្រោយពីអ្វីដែលគោចបោចែងជូនក៏មានបំរាមដល់គណៈបកនយោបាយទាំងអស់ដើម្បីធានាថាលក្ខណៈក្នុងប្រេនេការឃោសនាបោះឆ្នោតនឹងឯងគឺប៉ះពាល់ដល់សិទ្ធិនិងសេរីភាពរបស់គណៈបកត្រីឬក៏ដល់ប្រជាជនណាការហាមនោះមានដូចជា การเลือกสระหรือก็ปัจจัยในกระบวนการเซ็นเซอร์ในน้องอาชีพหรือก็การอะไรบางรอบแต่ท้ายการปัจจัยในตามลงในทางระบบเชื้อโรคนั้นอาจจะบางลงมาแต่มีการยกรองที่มีจักรยานทองได้ท้ายการปัจจัยที่การอะไรบางชนะนั้นน้องรงวงรำมวยร้อยไม้คือในท้ายบางชนะนั้นคือมันอายมีได้ท้ายในเพื่อจะจบการบางชนะนั้นไอ้จบท้ายบางชนะนั้น ตอบท้ายคือสำหรับประเทศไทยประมุ่งเดาะยึดตึกวิญญาณในขั้นตอนนั้นเด็กเรียนรู้ไปแต่จำนวนการประปรายเปลี่ยนสมดายหรือก็วัฒนธรรมของการโฆษณาวิ่งมีการกำหนดแบบไหนได้บ้างการประปรายโฆษณาคือฉบับของการแจ้งได้คือห้ามการกบเงินของไทยไปจุดหรือก็ปัจจัย
ការបង្កប់ឬក៏បំផ្លាញនៅឧបករណ៍របស់គណៈបកផ្សេងឬក៏ប្រតិញ្ញញងធ្វើឲ្យអ្នកគ្រប់គ្រងនៅប្រកាសជំរឿងសារឬក៏បណ្ដាលឲ្យមានការភ័យខ្លាចណាហើយក៏មិនត្រូវនិយាយដោយស្ទល់ឬក៏ដោយប្រយោលដែលធ្វើឲ្យគូប្រកួតរបស់ខ្លួននឹងមានការកប់សម្គាល់ថាខ្លួនបានជំនាញបំហែងរបស់គេទេមួយទៀតក៏ដែលនាំប្រជាពលរដ្ឋឲ្យច្បាស់ប្រកាសហាមឃាត់ដែរមួយទៀតក៏ផ្ដល់អំណោយ ដែលបីទិញកិច្ចនឹងគឺច្បាប់មិនអនុញ្ញាតឲ្យទេហើយការរៀបរៀងបេក្ខជនឬក៏គណៈបកប្រតិមិនអាចធ្វើសកម្មភាពឃោសនាផ្សេងនោះក៏ច្បាប់មានការហាមឃាត់ដែរបាទអាដាមការឃោសនាបោះឆ្នោតដែលចាប់ផ្ដើមនៅថ្ងៃស្អែកនេះខាងសមាជិកនឹងប្រើប្រាស់កម្លាំងចិត្តពីមើលអ្នកដើម្បីចូលរួមការពារសន្តិភាពធ្នាប់នៃការឃោសនាបោះឆ្នោតតើក៏ច្បាប់បានកំណត់ការប្រតិបត្តិនិងក្រមសីលធម៌របស់ពួកគេយ៉ាងដូចម្តេចខ្លះដែរបាទ ការជាមួយពីព្រោះថារាល់ទង្វើនិងពីភាពរបស់នៅក្នុងសង្គមមិនត្រឹមតែការបោះឆ្នោតទេគឺពិតជាត្រូវអ្នកការពារសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈណាបាទក្នុងនោះគឺអ្វីដែលប្រព្រឹត្តខុសឆ្គងពីបទបញ្ជានឹងនីតិវិធីហើយស្នើសុំឲ្យមានអន្តរាគមន៍នោះខាងកងកម្លាំងដែលរដ្ឋសន្តិសុខនោះនោះនឹងចេញមុខដើម្បីសម្រួលនឹងដំណោះស្រាយបញ្ហានេះឧទាហរណ៍ការស្ថាបនារបស់គណៈបញ្ញោបាយ ប្រសិនបើអាញាធិបតីបានហាមឃាត់អោយហែតាមផ្លូវហ្នឹងប៉ុន្តែមានគណៈបណ្ណាហើយនោះអាញាធិបតីលោកមានការហាមឃាត់មិនអោយមានការហាយទេអញ្ចឹងអាទូនទីរបស់ភ្នាក់ងារសន្តិសុខនៅក្នុងពេលឃោសនាបោះឆ្នោតនេះមានភាពចាំបាច់ណាស់ដើម្បីសម្របសម្រួលពិសេសគឺក៏ច្បាប់ក៏នឹងកាត់ចែងមិនអោយមានការហាយក្បួននោះប៉ះតំគ្នាចំងាយចំពេលវេលាគ្នាដែលយើងតែងតែសង្កេតឃើញពីមុនមកអញ្ចឹងអាប្រតិបត្តិកូលអត់អន់ ដើម្បីជាត្រូវការបោះឆ្នោតឲ្យដំណើរការឃោសនានេះមានកាន់តែល្អប្រសើរជាងការបោះឆ្នោតមុនដែរបាទក្នុងការអនុវត្តភារកិច្ចរបស់ខ្លួនរបស់កម្លាំងនគរបាលដែលមានសមត្ថកិច្ចនោះក៏ច្បាប់កំណត់ឲ្យពួកគាត់ប្រកាន់នៅក្រមសីលធម៌បែបណាដែរបាទបាទពួកគាត់មានក្រមសីលធម៌មួយទីនេះគឺគោរពទៅតាមបទបញ្ជានិងនីតិវិធីហ្នឹងហើយណាបាទតែទីពីរក៏រងចាំការស្នើសុំរបស់គណៈកម្មការឃុំសង្កាត់ឬក៏គណៈកម្មការរៀបចំការបោះឆ្នោតរាជធានី រៀបចំការបោះឆ្នោតហើយពួកគាត់ត្រូវស្ថិតនៅរង្វង់យ៉ាងហោចណាស់ក៏ប្រមាណពីការយ៉ាឡៃបោះឆ្នោតដែរហើយនឹងមិនមានប្រាអាវុធនោះទេបាទប៉ុន្តែនេះអ្វីដែលខ្ញុំរៀបរាប់គឺជាថ្ងៃបោះឆ្នោតប៉ុន្តែថ្ងៃយុទ្ធនាការនេះកំពុងសមត្ថកិច្ចកំពុងធ្វើការអន្តរសាស្ត្រជាច្រើនរបស់គណៈបកនីមួយៗនោះគេខ្លះគឺមិនអាចគ្រប់គ្រងស្ថានការណ៍បានហើយខុសខ្លៅខុសតម្រាយគឺថាធ្វើឲ្យមានបញ្ហាមិនល្អកើតឡើងជូនទី
បាទអាដាមបើសិនជាគណៈបកនយោបាយណាមួយក្នុងអំឡុងពេលនៃការឃោសនាបោះឆ្នោតនេះរំលោភទៅលើគណៈបកនយោបាយណាទៀតឬក៏បង្កឲ្យមានភាពហិង្សាឬក៏ជាប្រតិកម្មណាមួយតើខាងគណៈបកនយោបាយផ្សេងទៅនឹងក៏អាចដាក់ពាក្យបណ្ដឹងព្រមៗទេឬក៏ចាំចប់ឃោសនាបោះឆ្នោតសិនបាទគាត់ជាមកប្រចាំការសម្រាប់
ជាបន្តនៅរាល់បញ្ហាដែលកើតឡើងចាប់ពីថ្ងៃស្អែកនេះតទៅហើយអញ្ចឹងស្នើសុំឲ្យគណៈបញ្ញាបាយលោកមានអធិស្ឋានគ្នាក្នុងការគណៈបញ្ញាបាយនៅមានអធិស្ឋានគ្នាក្នុងការគណៈបញ្ញាបាយណាដែលបានមានរឿងរ៉ាវកើតឡើងគឺប៉ណ្ដឹងទៅគណៈកម្មការឃុំឬក៏សង្កាត់រៀបចំការបោះឆ្នោតហើយថាในจํานวนสัพเจติอาจจะต้องมาประกันการชี้ติดจองการประชาบันไดสู่การดอกสรายครับบัดประเด็นเพียงนึงดอกสรายเพียงๆตามรองจุบก่อนบ่าประเด็นเรียนดอกสรายเพียงแต่ตรงนี้ก็จะบ่แม่นเพราะว่าเรื่องการดอกสรายก็จะบ่ต้องการซึ่งเกณฑ์นะก็จะบ่ต้องการเพียงตรวจជាមួយนึงอัตถิชบาภายในการที่ดอกสรายนะที่ก็จะบ่ก็รักษากิจกรรมนั้นได้ให้สโลบักลูนไปให้ได้เลยอัตถิกรรมแต่เพียงต้องการ កាត់ក្តីក្នុងរឿងមួយមួយដែរបាទអរគុណអាដាមលោកសាស្ត្រដែលយើងអស់ពេលទៅហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយអាដាមត្រឹមតែប៉ុណ្ណេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាអាដាមហងពុធាគឺជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបសូមជម្រាបលោកអាដាមបាទកម្ពុជានេះសហការឧបត្ថម្ភដោយ កេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កេមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់ល
ដែលមានសមត្ថភាពធ្វើការជាមួយសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហគមន៍សេរីរៀងខ្មែរលោកបន្លាយសេរីរៀងផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលសូមតេតងលេខទូរស័ព្ទ0736 ព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបរិញ្ញអន្តរជាតិនៅល្ងាចនេះយើងសូមធ្វើការតាមដានលំអិតជំនឹងការបោះឆ្នោតប្រធានាធិបតីនៅអ៊ីរ៉ង់មកពិសេសសូមចូលខ្លួនមកធ្វើអន្តរកម្មលំអិតព័ត៌មាននេះជម្រាបសួរពិសេសចា៎ ចាប់ពីសេចក្តីបតាមការវិភាកការបោះឆ្នោតប្រធានាធិបតីអ៊ីរ៉ង់លើកនេះស្ថិតនៅក្នុងបរិបទសំខាន់ណាស់សម្រាប់សេដ្ឋកិច្ចនិងសង្គមអ៊ីរ៉ង់ព្រោះថាបេក្ខជនទាំងពីរគឺលោកហាសានរូហានីនិងលោកអ៊ីប្រាហ៊ីមរ៉ៃស៊ីមាននិន្នាការនិងទស្សនវិស័យផ្ទុយពីគ្នាស្រឡះតើបេក្ខជនទាំងពីរនេះម្នាក់ម្នាក់មានទស្សនវិស័យបែបណាខ្លះសម្រាប់អនាគតអ៊ីរ៉ង់ពិសេសចា៎បរិជ្ញាមិនខុសទេមនុស្សពីរនាក់ទស្ស
ជាជនអ៊ីរ៉ង់លោកហាសាន់រូហានីដែលបានឡើងកាន់អំណាចជាប្រធានរដ្ឋអ៊ីរ៉ង់ក្រោយឆ្នាំឆ្នោតនៅឆ្នាំ 2013កំពុងឈរឈ្មោះអាណត្តិទី 2នេះក្នុងអាណត្តិកន្លងទៅដោយយើងបានដឹងស្រាប់ថាលោកហាសាន់រូហានីបានផ្ដល់អាទិភាពដល់ការរំដោះអ៊ីរ៉ង់លោកហាសាន់រូហានីបានយល់អំពីដំណើរការជាក់ស្ដែងថាអ៊ីរ៉ង់មិនអាចបន្តឃុំខ្លួននៅតែម្នាក់ឯងបានទៀតទេអ៊ីរ៉ង់ត្រូវតែបើកទ្វារចេញទៅខាងក្រៅមានទំ
ដែលត្រូវបើកចំហសេដ្ឋកិច្ចជាមួយនឹងសេដ្ឋកិច្ចទីផ្សារសេរីអន្តរជាតិហើយដូច្នេះហើយបានជារដ្ឋាភិបាលលោកហាសានរូហានីបានសម្រេចចុះកិច្ចព្រមព្រៀងគ្រប់គ្រងកម្មវិធីនុយក្លេអ៊ែរជាមួយសហគមន៍អន្តរជាតិដើម្បីជាថ្នូរនឹងការដកទណ្ឌកម្មសេដ្ឋកិច្ចនេះចំណែកបេក្ខជនម្នាក់ទៀតគឺលោកអេប្រាហ៊ីមរ៉ៃស៊ីអាយុ 56 ឆ្នាំដែលជាប្រមុខសាសនាអ៊ីស្លាមមួយរូបមានទំនោរអភិរក្សសាសនានិយមហើយស្និទ្
ជាតិនិយមប្រកាន់ជំហររឹងទទឹងនិងស្អប់មហាអំណាចលោកខាងលិចណាជាពិសេសនោះគឺស្អប់សារ៉ាត់អាមេរិកតែម្ដងពាក្យថាទំនោរជាតិនិយមនេះមានន័យថាក្រុមនេះមិនចង់ឲ្យអ៊ីរ៉ង់ទៅចុះញោមប្រធានហាមណៃណាទេហើយចង់បិទទ្វារថៃរដ្ឋអ៊ីរ៉ង់ឲ្យស្អាតស្អំទៅតាមប្រពៃណីសាសនាអ៊ីស្លាមដល់តឹងតែងដែលក្រុមនេះលើកទូលថាជាប្រពៃណីដ៏ល្អផូរផង់វិស័យសេដ្ឋកិច្ចបែបជាតិនិយមគឺថាលោកអេប្រាហ៊ីមរ៉ាអ
ចង់ធ្វើអ្វីឲ្យនៅតែក្នុងស្រុកផលិតទិញនិងលក់តែផលិតផលក្នុងស្រុកមិនត្រូវការការបោះទុនវិនិយោគឬក៏កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពីប្រទេសមហាអំណាចណាទាំងអស់សូមបញ្ជាក់បន្តិចថាបេក្ខជនឈរឈ្មោះបោះឆ្នោតនៅថ្ងៃនេះមិនមែនមានតែពីអ្នកនីតិរដ្ឋាភិបាលដែលមានបួនអ្នកពីអ្នកទៀតជាបេក្ខជនមិនសូវជាល្បីល្បាញទេហើយមានម្នាក់ក្នុងចំណោមពីអ្នកនេះបានអំពាវនាវឲ្យប្រជាជនអ៊ីរ៉ង់បោះឆ្នោត
Hassan Rouhani ban chou chi muoi nang pratem ha amnat ban damreu oy sakum antrachit nang dok tonakam setekat pi Irang dai tveu oy setekat Irang min dang ham dok veng ta chumnuch ni a chat tok tha lok Hassan Rouhani min priep chieng pakichun makhang tiet te pisei បានរចនាមិនខុសទេនេះជាយុទ្ធសាស្ត្រមួយដែលខាងលោកហាសានរ៉ូហានីបានប្រើដើម្បីឃោសនាសេដ្ឋកិច្ចអ៊ីរ៉ង់បានជាប់រណាំងថប់ដង្ហើមជាង ប្រមាណជា12%នៃចំនួនប្រជាជនពេញវ័យសរុបនិងមកភ័យ5%ក្នុងចំណោមយុវជនក្មេងៗអាយុក្រោម25ឆ្នាំជាការពិតតួលេខនេះខ្ពស់ណាស់ក៏ប៉ុន្តែយ៉ាងណាការដកទណ្ឌកម្មសេដ្ឋកិច្ចទើបតែចាប់ផ្ដើមធ្វើទៅមិនទាន់បានពីឆ្នាំត្រួតបូតទីរចនាមួយវិញទៀតយុវជនអ៊ីរ៉ង់ដែលមានអាយុពេញវ័យមួយឆ្នាំមួយឆ្នាំកើនឡើងបន្ថែមដល់ទៅ7%ឯណោះបន្ថែមពីនេះទៀតរដ្ឋាភិបាលថ្មីរបស់លោកដូណាល់ត្រាំដែលតែងតែគំរា
ពីវិញព្រោះថាអ៊ីរ៉ង់មានទូនីតិសំខាន់ណាស់ដែរមិនដឹងថាជាការចៃដន្យឬយ៉ាងណាទេថ្ងៃស្អែកនេះលោកដូណាត្រាំប្រធានាធិបតីអាមេរិកនឹងអញ្ជើញទៅប្រជុំនៅទីក្រុងរីយ៉ាតជាមួយនឹងក្រុមប្រទេសអ៊ីស្លាមស៊ុននីតដែលដឹកនាំដោយអារ៉ាប៊ីសាអូឌីតតើប្រធានាធិបតីថ្មីអ៊ីរ៉ង់នឹងត្រូវប្រជុំមុខឬក៏ប្រកាន់ជំហរយ៉ាងណាដែរទាក់ទងទៅនឹងជម្លោះនានានៅក្នុងតំបន់នេះពិសេស បាទទូនីតិអ៊ីរ៉ង់ក្នុងការស្វែងរកសន្តិភាពនៅដើមបុព្វាគឺសំខាន់ណាស់ពលសាសនាពីរធំៗក្នុងតំបន់ដើមបុព្វានេះគឺម្ខាងក្រុមប្រទេសអ៊ីស្លាមស៊ុននីតនិងដឹកនាំដោយអារ៉ាប៊ីសាអូឌីតនិងម្ខាងទៀតក្រុមប្រទេសអ៊ីស្លាមឈីអ៊ីតដែលដឹកនាំដោយអ៊ីរ៉ង់គឺចរន្តសាសនាអ៊ីស្លាមទាំងពីរនេះហើយដែលប្រយុទ្ធគ្នានៅតំបន់ដើមបុព្វានេះជាមួយនឹងលោកអេប្រាហ៊ីមរ៉ៃស៊ីអ៊ីរ៉ង់នឹង
ជាសម្ព័ន្ធនិមិត្តរបស់អាមេរិកនេះនឹងកាន់តែរីកធំហើយមិនអាចផ្ដល់ផលល្អដល់ការកសាងសន្តិភាពក្នុងតំបន់នេះបានទេរចនាផ្ទុយទៅវិញគំនិតបើកទ្វារដល់សំសំសំព្រមចរចាព្រមសហការគ្នារកដំណោះស្រាយរួមរបស់លោកអាចារ្យរូហានីដែលអាចឲ្យគេមានសង្ឃឹមច្រើនជានេះទៅទៀតអ៊ីរ៉ង់ត្រូវតែប្រុងប្រយ័ត្នបំផុតមិនអាចធ្វើឲ្យរឿងទន្ទឹងជាមួយនឹងអាមេរិកបានទេលោកដូណាល់ត្រាំជាមនុស្សចិត្តក្តៅឆេវឆាវហើយគ្មាននរ
ជាប្រភពនៃចំនួនជាមួយនឹងអារ៉ាប៊ីសាអូឌីដែរស្ថិរភាពតំបន់ជាពិសេសនៅស៊េរីត្រូវតែជាអធិភាពសម្រាប់អ៊ីរ៉ង់ព្រោះថាអ៊ីរ៉ង់កំពុងរកច្រកចេញផ្នែកសេដ្ឋកិច្ចអ៊ីរ៉ង់ត្រូវការសាងសង់បំពង់បង្ហូរប្រេងនិងបំពង់បង្ហូរឧស្ម័នយកទៅលក់នៅអឺរ៉ុបដោយឆ្លងកាត់ស៊េរីក៏ប៉ុន្តែអ៊ីរ៉ង់ក៏ត្រូវតែប្រយ័ត្នដើម្បីកុំឲ្យមានទំនាស់ជាមួយរុស្ស៊ីដែលកំពុងតែឈរជើងន
កម្ពុជានឹងរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាហើយការបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភានឹងធ្វើឡើងនៅឆ្នាំ2018ពលរដ្ឋអ្នកបោះឆ្នោតបានអះអាងថាបានត្រៀមខ្លួនទៅបោះឆ្នោតរួចហើយមកដល់ពេលនេះពលរដ្ឋបោះឆ្នោតដើម្បីមានការរៀបចំរំសង្គមជាតិតាមរយៈការជ្រើសរើសមេដឹកនាំមូលដ្ឋាននិងនាយករដ្ឋមន្ត្រីពលរដ្ឋមួយចំនួនមកពីខេត្តកំពង់ឆ្នាំងតាកែវរាជធានីភ្នំពេញច
miền bắc bao nhiêu nào để giúp này chả năng ngày nhưng miền nó hay bàn này cho chú hay khơi mày không năng ạ quạt không không mày năng ngày tí buôn khai miệt thôn à chín năm bị bọn đập phẩm pin đi protein cam với chiên năng nghiệp chọn cả bao nhiêu nào chưa được rước cơm sáng không sừng cạn cả bao nhiêu nào đại bờ rót bàn cho chú mua bao nhiêu nào mui chấm nún à àng thà phụ cốt bàn tiêm năng chèn tự bao nhiêu nào lúc mình khàn lòi mày không năng ạ quạt không không mày năng chỉ nhận bao nhiêu nào lực tí mui để không chịu vật rồi bỏ lúc bỏ ra mình nhận một bị khai tài cáu cả bao nhiêu nào rồi bao cốt nằm bay chưa được rước mề khum ní cứ cốt chẳng ỏi phun khum rồi bao cốt miền cà ri chấm rán chi lủng đạp ri chấm rán pi mùi ăn nát từ mùi ăn nát chi bao đó để miền cồn muối cọt bàn dễ thả xà lá riên lợn non một tí tết cứ chiều vay để cọt chọn bàn trên kề chọn bàn chi sầm khăn từ tiệt nút cứ cọt sầm ỏi xê và sô cà phê ba nơi ta một đôi sô cà phê nơi nông khum đầm nà cà lo miền cùp tết từ tù chị ba bờ rót cùp bề về lía miền thanh nam cùp cọn bao loại nhẹ chừng ngư để dễ chọn tới rót thằng ngày ní nông niêm chi nhẹ cây cỏ cọt khó na vì đường chư thật cả nụ. Cô bá ấy bóng nèo nèo ta chư. Thầy nà mỗi chỗ này rùa xa, rồng rùa xa khá tí to chẳng. Cô bê chư tao lời cãi thân nàm cấu và ảnh mình mặt phía tinh. Thì tôi ảnh mình mặt phía tinh em không? Không khăn là cái cứ tam hôm khô mọi miền lâu, miền tức và kẻ khổ quán miền lâu. Ôi chìa chôn dân phơm nà văn o. Thầy nàng miền tí bẹt miền lá riêng khổ quán. Đại sao thì còn miền đầy tịch mần ai bà cô bà bò thư xài trên châm chỉ vật bán. Bộ đọc rụp ní, bàn lại một phương cà mạc có xâm nắng, nơi phụ nông bình nịp về bà chạp bọn ní. Chỉ cà mạc có lũ cầm láng quạt nhị dây thà cà nghị krai bà bọn. Đôi chỉ cà mạc có xâm nắng ní, mân sơ chỉ miền chạp bạp thả bàn rọt dọc chật tục đã nụ tê. Cà mạc có xâm nắng phương cà bà xong bình, bà bà nẹ mạc cà chất lọ, bà bà mạc chạ xâm nắng chất thóa, cà nghị cà mạc có xâm nắng tự tụ bàn phò lọ. Còn tế bà bà nẹ mạc cà chất mần lọ, cà mạc có xâm nắng khác, phương cà mần bàn bà khai nụ lòi. กาบอชนาวในปีครั้งหมกนี้กรรมกรสมนองรูปนี้ก็จังเอาเมียนกาเยอะจัดตุกดาบันไทยปีกระดาปะนโยบายจมปูเหลี่ยคันกางี้ระบบกรรมกรสมนองนูได้บ้านจังเอาเราทำไว้เราจัดตุกดาอย่างไรไงตามไกลขึ้นแล้วบ้านไฟบ้านเท่าจังเทวันไงดอกเรียนเลยชิปปอร์ดมาปีขาดกำปองฉนังจีเนียรูอาศัยหนึ่งระบบในซัด ปัญญาเนี่ยในศาสตร์ไวซ์สปรัมชนะมันเนี่ยบานิเยธาไตรเนตไดตันเลซาบผ่านสอดเตอร์ปีมุชนามเตอร์มิชนามได้ศาสตร์แต่เมียนบดละเมอในศาสตร์การเมียนจราญการในศาสตร์แบบทอมจิตโดยจีรีเมืองปีบะหนึ่งจับไตรเยอะมกลุ่นจึงจมจีวรนะในเปปัจจุบันนี้สำหรับการบอชนาวในปีขังมกกดจองบานเมฆุ้มได้เจตุสการบดละเมอในศาสตร์หรือจองบานขณะปะนโยบายได้เมียนกู้นโยบายฉบับล้อตุสการบดละเมอในศาสตร์ หนึ่งเจ็ดไทยดาษาทนเทียนทอมเชียดโอ้ยครอนะครอนะดะมองจังบานเต้เจ้าเจ้านั่งไงไทยเจ้าตอนเตอร์อันเตอร์ไทยดะมาควันดะมันติ่งก้อยหอบนั่งอ่ะเจียงเมียนบอไอทมตมรอเมียนดะมองนะดะมองตะโกเธอสลายติ่งตัวเจ้าน่ะอย่าบานหอบเต้โอ้ยดะติ่งตัวจูเลกี้เจ้าน่ะยังจูเลกี้เฟอร์แต่ยังอัดเมียนมาตะเพียติ่งไทยเนี่ยไอจูเลกี้เจ้าบานคลาเมาเจ้าน่ะ
ជាពលរដ្ឋក្រីក្រម្នាក់ផងស្ត្រីរូបនេះនិយាយទៀតថាបញ្ហាសុខភាពក៏ជាកង្វល់របស់គាត់នោះដែរអ្នកស្រីបាននិយាយថាសេវាសុខភាពរបស់រដ្ឋនាពេលបច្ចុប្បន្ននេះថ្លៃណាស់ដែលគាត់ពិបាកនឹងទទួលកំពុងមានជំងឺផ្នែកបំពង់កផងស្ត្រីម្នាក់នេះនិយាយថាគាត់មិនហ៊ានទៅវះកាត់បំពង់ករបស់គាត់នៅមន្ទីរពេទ្យនោះទេដោយសារតែពេទ្យបានទារថ្លៃ100ដុល្លារគ្មាន100ដុល្លារគាត់បានទ្រាំឈឺមិនទៅពេទ្យការបោះឆ្នោតនាពេលខា
nè bây nhom à nhom bò cò đang đang mang đi phe này nè bên này chỉ hộp ấy tới nè vì riêng chữ nè hộp ấy tới là riêng rừng ấy chữ nhom ăn miên lôi tới phe này để thà riêng trong tới phe nhom ăn miên lôi tới phe khai khoản là châu là băng sa cái trăm mờ này nở phe thằng riêng à thà riêng xây chai vì ở hà sa mờ nó mùi mặc cả bát xài sa mờ để mà rồi nè mặc cả bát nữa nha mà rồi cha nó ngay tới thà bàn tì phe tới chân côn chả ấy chữ tới chả vô mau tới ยังหยับอาตามคายนึงหยับนั่นเด้อหยับน่ะเป็ดคายได้ก็หยับแน่แต่ยังเมียนลุยจ้าจองบานไหมจองบานเป็ดรวมในช่วยเชียบมาจ้าสิริเตยในจ้ายังไหนเขี้ยใครก็ยังช่วยยังจีสตรีเมียเตียมันเนี้ยได้เมียนโกนปีเนี้ยในขนมบรรทุกนึงกำปองรูนในขนมเรียนชนิดขนมปิ้งสตรีเมียเนี้ยนี่อาอังท่ากอดปานเตรียมคลุ้นจีสลายหอยได้ระเบิดเจนตุกปอชนอตเนื้อเปียปันมันคายขังหมกติดนี่สำหรับเนี้ยขนมปิ้งรูปนี้ ก็จังไอ้เนี่ยเท่าลูกบำบัดเครื่องเงี้ยนเจงปีสังกุมเนี่ยใส่ในเจธาเนี่ยเปล่าเปล่าเครื่องเงี้ยนเมียนเชลนะในเปปัจจุบันนี้ได้วิบานบังก่อการเผยคล้ายดอกการุ่นเนื้อระบบกอดจ้าจังเอาใจปลายได้ทางสภาวิบาลไปดักเลิกทุนเอาไปละอ้อยังไอ้นังเรื่องเครื่องเงี้ยนเครื่องไอ้ยมจังไอ้เมียนเลยโอ้ยจะเบาหน่ะต้องมาช่วยจะมาเปิดแผลเพียใส่ใจน้อง ถ้าสบอน้ำมองสัตว์ผู้เงียนพนันดาวโจมโจมสัตว์ผู้เนี่ยเรายังไปคลายได้ดูดาวยึดตกไอ้มองมองไอ้เจ็ดคลายเจ้าลูกเจ้าพลันไหนการนาตาเกี่ยนพนันยังไงตึ๊กดาวหยุดลงตัวเบียดจำเสียยึงจับโยลอยยึงกลางปีนี้สตรีมันเนี่ยนี้ก็จองบานรถทาพิบาลมวยได้เมียนรัฐเพียบขนมกาดอลการีกรุบกรอนดอลยูเวชุนนุได เมียนปอนระบบปลอดจิอุติหอสรับเนี่ยใส่ในเยธาอยู่วิจุนปัจจุบันนี้เนื้อเปียจอบปัญญาบัตรห้อยปิบะโรคการงี้ฝืนหนักสร้างในสักเยอะขนาดเมียเรียนจอบหายคืออัดเมียนการเงียเทวจารการเลือกรางระบบปลอดขังเลือดตุ่มเนืองจิสามุยได้อาจเอากระดาษปะนโยบายยกตือปิจารณาบ่าวตุ่มใบจิการเลือกรางคละมันสอบแต่หนึ่งกาบบอชนอตกรมประสาคุ้มสังกัด ในปีขังมกยางหนักได้กบันท้ายในชนามปีปอนดอกประบายกัมพูชีนั้นมีการบอชนาวเชื่อเรื่องนิจุรัฐมนตรีติดโดยชนะดมรายการระบบปลอดขังเรือนี้จีซามวยได้ปลดเอาเนี่ยนโยบายบังหันเปียไว้ได้ปลดตรีการุแรงอันตรายชิดเอฟอีกรรมวิธีปอดมีนระยะเปรมวยเมาระบบวัชุยงในรีเทรนิกบานเชียนโจรติบรรจับเฮยยังขยมส้มไทยอันนกุลจมพูแพ็กได้เพียบระบาดลูกเนี่ยได้แต่งแต่บ้านตานัสตับกรรมวิธีปอดมีนระบายยังตั้งปีดามระหดดรอปกรรมวิธีปอดมีนเป็นวยเมา របស់វិទ្យុបារាំងអន្តរជាតិនិងវិលមកជួបលោកអ្នកជាថ្មីទៀតនៅព្រឹកស្អែកចាប់ពីម៉ោង 7 ព្រឹកខ្ញុំសូមអរគុណវិសាលនិងស៊ីថាតដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំអឹមរាជនានិងសាករីសូមអរគុណសូមគោរពលា